នេះក្បឿនថ្ងៃឆ្ងល់អត់ពេទ្យរបស់យើងមួយរយៈនេះដូចអត់សូវមានភ្ញៀវ អីឆ្ងល់ដែរសេវាកម្មរបស់យើងល្អប៉ុណ្ណឹងដែរអត់សូវមានភ្ញៀវមែនទេ អើសូម្បីតែទូរស័ព្ទក៏អត់សូវរដូចមុនដែរអត់យល់ហ្មង លោកគេខោមក អឺខមកល្មមអាឡូជំរាបសួរសេវាកម្មពេទ្យផ្ទះខ្ទប់របស់យើងខ្ញុំសូមស្វាគមន៍និងសូមជម្រាបលា អធិស្ឋានលោកគ្រូពេទ្យតើមានឃើញប៉ារបស់ខ្ញុំនៅទីនេះដែរទេ អេឈប់សិនប៉ែនាងឯងឈ្មោះស្អីគេអូចាំតិចខ្ញុំ check ឲ្យប៉ែរបស់ខ្ញុំប៉ែរបស់ខ្ញុំនៅទីណាដែរទៅប៉ែរបស់ខ្ញុំនៅទីណាដែរទៅខ្ញុំមិនដឹងទេខ្ញុំមិនដឹងទេ នៅក្នុងបញ្ជីនេះដូចជាគ្មានឈ្មោះប៉ារបស់វា លឺដែរទេស្រស់ស្នេហ៍ស្នង អត់ទេតែប៉ារបស់ខ្ញុំទៅ chat មកខ្ញុំមិញហ្នឹងប្រាប់ថានៅហ្នឹង អើបើមិនសុខចិត្តឯង check ឲ្យម្ដងទៀតណាអូគ្លីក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 អូអត់ឃើញហងអត់មាននៅហ្នឹងហង ជួយពួកគ្រូពេទ្យនេះទៅប៉ាហ្មងឪអញទៅ chat មកមិញនេះ មើលមានរូបអឹងឯងអត់អញមើលតិចមើល នេះរូបឪអញនេះមុខចឹងហើយសាច់ វ៉ា ចឹង វ she like a boom boom bow ងាប់ឪថ្ងៃមុខដូចមានមិនតាន់ផ្ទុះចឹងមិនដែលទទួលទេភ្ញៀវហ្នឹងហ៎ ងាប់ហើយពេទ្យត្រូវគាត់អីអត់ទទួលអ្នកជំងឺអញ្ចឹង វាអត់សំខាន់រឿងហ្នឹងទេសំខាន់ឪនឹងឯងអត់មាននៅហ្នឹងទេឯងអត់ដែលទទួលភ្ញៀវមុខដូចខ្មោចចឹងទេយល់ទេ ប៉ុន្តែអត់មិនប៉ិតមិនប៉ិតមិនប៉ិតនោះទេឪអញទៅ chat មកមិញប្រាប់ថានៅ តើឲ្យយើងប្រាប់នឹងឯងប្រហែលដងទៀតថាឪនឹងឯងអត់មាននៅសង្គ្រោះមិនតាន់អីនៅហ្នឹងទេយល់ទេ ពួកមីដែរថ្ងៃរត់តាមអញតាមអញយកលុយយកលុយចែកគ្នាចាយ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 នេះប៉ាអញនៅនេះមែនណាក្បាញ់យកហោះអញឃើញទេអញថាឲ្យថាទៀតរឿងហ្នឹងគឺអញ្ចេះទេគឺថាខ្ញុំគឺអាដៃណោដែរអឺដែរអឺចាគឺថាខ្ញុំកុហកកូនស្រីលោកបងកុហកជាការកំសាន្ត យប់នេះប្រចេញបាល់ស្ងួនទំនេរទៅបោះបាយបិណ្ឌេណាស្រស់ណេះស្នងទៅជាមួយគេឬមួយទៅជាមួយបងអោណានុនឡងមុខបងដូចប្រែតក្រោកពីម៉ោង3ដោយសារតែដេកអត់ឆ្អែតមុខបងដូចប្រែតតើត្រូវបោះឲ្យអ្នកណាហាអើ Finally, some relaxation at the beach resort.